សួស្តីប្រិយមិត្តអ្នកអានថ្ងៃនេះ admin នាំយកសាច់រឿងបែបរොនធុតមួយទៀតដើម្បីយកមកធ្វើការសំរាយជូនអ្នកទាំងអស់គ្នាទស្សនាដោយសាច់រឿងមួយដងគឺគេនិយាយអំពីបារោះម្នាក់ដែលមានសមត្ថភាពពិសេសគឺគាត់អាចមើលឃើញខ្មោចហើយមានខ្មោចជាច្រើនហ្នឹងបានមកពឹងពាក់ឲ្យគាត់ជួយហើយអ្នកខ្លះហ្នឹងជួយឲ្យគាត់ទៅប្រាប់ប៉ូលីសអំពីទីតាំងនៃការស្លាប់របស់ពួកគេហើយអ្នកខ្លះទៀត គឺថាពឹងពាក់ឲ្យគាត់ជួយសងសឹកឲ្យពួកគេប៉ុន្តែក្នុងចំណោមខ្មោចទាំងអស់ក៏មានខ្មោចដ៏ស្រស់ស្អាតមួយដែរដែលតែងតែតាមគាត់ជាប់ជានិច្ចតែក្នុងចំណោមខ្មោចទាំងអស់នោះក៏មានខ្មោចដ៏កាយសាហាវមួយដែរដែលបានមកធ្វើការអុកលុកគាត់គឺថាមករំខានគាត់មិនឲ្យគាត់រៀនឬក៏ប្រឡងបានទាល់តែសោះដូច្នេះដើម្បីចង់ដឹងថាអ사이ទីមួយនេះលោមើយ៉ាងណាសូមទស្សនាในการสำรวจไซต์រឿងរបស់แอดมินទាំងអនគ្នាតែម្ដងទៅហើយផ្ដើមនូវไซต์រឿងនំបូនគឺមានបរិភោគម្នាក់ដែលគាត់មានឈ្មោះថារាកា គាត់គឺពាក់ខ្សែដៃមួយយ៉ាងគឺដើម្បីសម្គាល់ឲ្យដឹងនៅពេលដែលមានខ្មោចនៅចិត្តគាត់ហើយក៏មានខ្មោចមួយដែរគឺថាឡើងជីឡានក្រងជាមួយនឹងគាត់ប៉ុន្តែគាត់បາຍជាធ្វើมันឃើញក៏ព្រោះតែគាត់មិនចង់រវល់ជាមួយនឹងបពូខ្មោចទាំងអស់នោះហើយវិញ្ញាណខ្មោចស្រីមេញះដែលនៅលើលានក្រងនោះគឺតែងតែធ្វើការបង្រាញ់ខ្លួនអ້ອຍគាត់បានឃើញជាចរានលើកជាចរានសារប៉ុន្តែគាត់បາຍជាធ្វើมันឃើញនឹងបានប្រញាប់ចុះទៅលើលានក្រងនោះតឡប់មកកាន់ផ្ទះរបស់គាត់វិញ ហើយសម្បไต៍គាត់ត្រឡប់មកកានផ្ទះរបស់គាត់វិញទៅហើយមកទៅវិញ្ញាណខ្មោចស្រីនោះគឺមិនព្រមឈប់តាមគាត់នោះទេក៏ប្រតัยគាត់បានឃើញថាក្នុងកែវដែលគាត់កំពុងតែផឹកទឹកហ្នឹងគឺមានឈាមជាច្រើនកំពុងតែស្រក់ចូល អ៊ូសាតែគាត់ពូកែធ្វើជាមិនខើងងេងពេកអញ្ចឹងហើយបានជានាងលេងគាត់លាងធ្ងន់ដៃតែម្ដងហើយតាមពិតទៅគោបំណងដែលនាងតាមគាត់នោះគឺដើម្បីសាតែនាងចង់ឲ្យគាត់គឺរៀបការទៅកាន់ប៉ូលីសប្រាប់ពីទីតាំងនៃការស្លាប់របស់នាងគឺនាងត្រូវបានស្លាប់ហើយគេយកទៅកប់ចោលនៅក្នុងព្រៃមួយកន្លែងណាហើយបន្តពីភេរកិច្ចមួយនេះត្រូវបានបានជួបខ្មោចស្រីមួយនោះក៏លេងតាមគាត់ទៀតដែរដូច្នេះគាត់ក៏បានតឡប់មើលការានផ្ទះវិញប៉ុន្តែគឺថាការសម្រាត់របស់គាត់ដូចជាមិនស្ងប់តតេះសោះ គឺគ្រប់ពេលវេលាថាញ់តែមានវិញ្ញាណខ្មោចជាច្រើនមិនថាក្មេងចាស់នោះទេតែងតែមកសុំឲ្យគាត់ជួយជារឿយៗដែលជាហេតុធ្វើឲ្យមានការរំខានចំពោះគាត់យ៉ាងខ្លាំងហើយសម្បិតតែពេលដែលគាត់កេញលួតនៅលើលានក្រុងនោះគាត់ក៏ត្រូវភញាក់ដឹងខ្លួនឡើងវិញគឺដដសាតែខ្សែដៃរបស់គាត់នឹងបានរឹតដៃរបស់គាត់នៅសម្បីប្រាប់គាត់ថាជាសញ្ញាមានវិញ្ញាណខ្មោចនៅចិត្តខ្លួនរបស់គាត់តាមពិតទៅវិញ្ញាណខ្មោចស្រីចំណាស់ម្នាក់នោះគឺពឹងឲ្យគាត់ឬរបស់អ្វីម្យ៉ាងរបស់នាង ដែលត្រូវបានជ្រុះនៅលើឡានក្រុងមួយនេះហើយសូម្បីតែរឿងប៉ុណ្ណឹងសោះក៏ពួកគេមករំខានគាត់ឲ្យគាត់ជួយដែរដែលជាហេតុធ្វើឲ្យនារីម្នាក់ដែលអង្គុយលើឡានក្រុងមួយនេះសើចចំអកទៅឲ្យការ៉ាហើយគាត់ក៏គិតថាប្រហែលជានាងឃើញគាត់កំពុងតេះនិយាយម្នាក់ឯងហើយហឺទៅបានជានាងសើចនឹងគាត់បែបនេះ បន្តមកឡានក្រុងក៏បានដល់ចំណតប៉ុន្តែថ្ងៃនេះគឺបានគាត់បានជួបជាមួយនឹងរឿងដ៏ចៃដន្យមួយគឺមីងកំពុងតែភ្លៀងដែលជាឱកាសដ៏ល្អដែលគាត់អាចយកឆ័ត្រមកបាំងនឹងយកចិត្តនារីម្នាក់ដែលស្អាតស្បាតនោះស្របពេលដែលពួកគេទាំងពីរអ្នកកំពុងតែអង្គុយរង់ចាំមីងឲ្យបាត់ភ្លៀងនោះដូចជាពួកគេក៏បានចូលទៅកាន់តូបមួយកន្លែងពេញទឹកសម្រាប់ញ៉ាំឆ្លៀតពេលដែលពួកគេកំពុងតែអង្គុយរង់ចាំអ្នកលក់ដាក់ទឹកឲ្យគេពួកគេទាំងពីរអ្នកក៏បានជជែកគ្នាលេងស្របពេលនោះផងដែរអ្នកលក់ក៏បានយកទឹកមកឲ្យការ៉ាប៉ុន្តែការ៉ា បានសុថាហើយចុះណាទឹកសម្រាប់មិត្តភ័ក្ររបស់គាត់ម្នាក់ទៀតប៉ុន្តែអ្នកលួបបាននិយាយថាគឺគាត់បានឃើញតែគាត់ម្នាក់ឯងតែប៉ុណ្ណោះហើយនៅពេលដែលការារាចង្អុលទៅកាន់នាងក៏ស្រាប់តែពិតជាមិនបានឃើញនាងពិតមែនដូច្នេះគាត់ក៏ចាប់ផ្ដើមឆ្ងល់តើនាងគឺជាមនុស្សឬក៏ជាខ្មោចបើសិនជាខ្មោចហើយអ្វីក៏ខ្សែដៃរបស់គាត់គឺมันមានចលនាឲគាត់ដឹងបែបនេះប៉ុន្តែនៅពេលដែលគាត់មើលទៅកាន់នាងក៏បានឃើញថានាងគឺដើរកាត់ទឹកភ្លៀងនោះគឺมันសតឹកទឹកភ្លៀងតតតែសតជាពិសេស នៅពេលដែលខ្ញុំកំពុងតែដាស់ដាស់ក៏ស្រាប់តែបាត់នាងឆឹងតែម្ដងដូច្នេះធ្វើឱ្យគាត់ដឹងថាកាសបិទនាងគឺជាខ្មោចនឹងឯងបន្ទាប់មកគាត់ក៏បានធ្វើដំណើរមកដល់ផ្ទះលោកពូរបស់គាត់ក៏ព្រោះតែគាត់គឺត្រូវមកស្នាក់នៅជាមួយនឹងលោកពូមួយរយៈដើម្បីចូលទៅរៀនក៏ព្រោះតែគាត់គឺត្រូវមកទីនេះដើម្បីចូលរៀនសកលវិទ្យាល័យនឹងឯងហើយគាត់ក៏បាននិយាយអំពីរឿងរ៉ាវប្រាប់តែការលោកពូរបស់គាត់ថាវិញ្ញាណខ្មោចជាច្រើនគឺតែងតែមករំខានគាត់ស្ទើរតែជារៀងរាល់ថ្ងៃធ្វើឱ្យគាត់គ្មានពេលសម្រាប់ទោះតែសោះ ដូច្នេះលោកពូរបស់គាត់ក៏បានប្រាប់ថាបើសិនជាពួកគេមកទៀតគឺធ្វើជាមិនឃើញទៅគឺដូចជាគាត់អញ្ចឹងគាត់ក៏ធ្វើជាមិនឃើញដូចគ្នាផងដែរបើបន្តដូច្នោះទេច្បាស់ជាគ្មានពេលវេលាដើម្បីរករួយរកកា ទៅបងធនីកានោះទេអញ្ចឹងវិធីល្អបំផុតគឺមានតែធ្វើជាមិនឃើញពួកគេនឹងឯងតបមកគាត់ក៏បានចូលមកកាន់បន្ទប់របស់គាត់ដែលគាត់ត្រូវស្្នាក់នៅហើយគាត់ក៏បានឃើញវិញ្ញាណម្ដាយឪពុករបស់គាត់ក៏បានមកតាមគាត់ដល់ទីនេះផងដែរទោះពេលវេលាប្រឹកលាងគាត់ក៏ប្រញាប់ជីកកង់យ៉ាងលឿនដើម្បីទៅសាឡាក៏ព្រោះតែថ្ងៃចូលរៀននៅបងផងគាត់មិនกลัวយឺតនោះទេដែលជាហេតុធ្វើឲ្យគាត់ជីកកង់យ៉ាងលឿនស្ទើរតែបុកពួកគេដែលកំពុងតែឈរនៅលើផ្លូវដែលជាហេតុធ្វើពួកគេទាំងបីនាក់ គឺបានសੇវមុខរបស់រាការតែម្ដងហើយពេលវេលានៃការបិទទ្វារសាលាហ្នឹងក៏បានមកដល់ប៉ុន្តែសំនាងល្អរាការគឺគាត់បានមកទាន់ពេលវេលាដូចនេះអ្នកយាមទ្វារនោះក៏បានបើកទ្វារឲ្យគាត់ចូល ប៉ុន្តែនៅពេលដែលគាត់ចូលមកដល់ក្នុងសាលាមួយនេះគាត់បាយបកជាបានជួបជាមួយនឹងវិញ្ញាណខ្មោចស្រីម្នាក់នឹងដែលវិញ្ញាណខ្មោចស្រីម្នាក់នឹងនៅពេលដែលនាងមិនទាន់ស្លាប់គឺនាងរៀននៅសាលាមួយនេះឯងបីជានាងព្យាយាមហៅគាត់យ៉ាងណាក៏គាត់ធ្វើជាមិនឃើញទៅតាមសំដីលោកពូរបស់គាត់ណៃអាយពួកគេទាំង៣អ្នកដែលជាកូនអ្នកនាមនឹងគឺថាមកសាលាមិនទាន់មកនោះទេដូចនេះអ្នកយាមសាលាគាត់ក៏បានបិទទ្វារប៉ុន្តែក៏ត្រូវបានពួកគេនឹងគម្រាមគាត់ បាទសិនជិះគាត់មិនប្រឹងបើទ្វាឲ្យពួកគេចូលទៅខាងក្នុងនោះទេដូចនេះគាត់គឺនឹងទៅដល់ចេញពីសាលាមួយនេះ កពរតែឪពុកម្តាយរបស់ពួកគេគឺជាអ្នកឧបត្ថម្ភដ៏ធំមួយសម្រាប់សាឡាមួយនេះឆ្នេះដែលសារតែគ្មានជម្រើសគាត់គឺមានតែបើកទ្វារឲ្យពួកគេចូលតែបំណះចំណែកអៃរ៉ាកាគាត់ក៏បានទៅបន្ទរអ្នកគ្រូនីយការនឹងធ្វើការណែនាំគាត់ទៅកាន់សិស្សទាំងអស់គ្នាថារ៉ាកាគឺជាសិស្សថ្មីបន្ទាប់មកគាត់ក៏បានប្រាប់អៃរ៉ាកាទៅរកកន្លែងណាមួយដែលទំនេរទៅអង្គយទៅហើយគឺសល់តុកតែមួយបំណះគឺត្រូវអង្គយជាមួយនឹងសនីតែម្ដងហើយសនីក៏បានប្រាប់ថាតុកមួយនេះដំបងឡើយគឺมันទំនេរនោះទេប៉ុន្តែ ពេលនេះទុំ ਨੇ កក៏ប្រតែម្ចាស់តុកគឺត្រូវបានស្លាប់បាត់ទៅហើយនៅអកការកេរយ៉ាស់និងពាកសម្ដីរបស់នាងហាក់ដូចជាមិនពេញចិត្តចំពោះរាការតតេះសោះចំណែកឯរាការក៏ស្រាប់តែខ្វាយដៃរបស់គាត់ក៏ចាប់ផ្ដើមមានចលនាឫតដៃរបស់គាត់ដែលបញ្ជាក់ថានៅទីនេះច្បាស់ជាមានវិញ្ញាណខ្មោចជាមិនខានហើយតាមពិតទៅនៅពេលដែលគាត់ក៏ເລេទៅកាន់មាត់បងអួយគឺពិតជាបានឃើញវិញ្ញាណខ្មោចរបស់មនុស្សស្រីម្នាក់ពិតប្រាកដមែនដូច្នេះគាត់ក៏ព្យាយាម គូរុករបស់មនុស្សស្រីភរិយានោះចំណៃអេសនីគឺនាងពិតជាឆ្ងល់យ៉ាងខ្លាំងថាតារាកាកំពុងតែសម្លឹងមើលអ្វីចំណៃអរាកាអ្នកវិញគឺគាត់ព្យាយាមគូរកទៅតាមដែលអ្វីដែលគាត់បានឃើញមិនទបមកធ្វើអេសនីភ្ញាក់ព្រឺតែម្ដងក៏ព្រោះតែរុកដែលគាត់បានគូនោះគឺជារុករបស់មនុស្សស្រីដែលជាម្ចាស់តុកហើយទៅបតែនឹងស្លាប់នឹងឯងហើយនៅពេលដែលតារាកាគាត់ចេញពីរៀនវិញ្ញាណខ្មោចស្រីភរិយានឹងគឺជាតែតាមនីយជាមួយនឹងគាត់ប៉ុន្តែគាត់ធ្វើជាមិនឃើញនឹងមិនឮអ្វីទាំងអស់ អត្មាមកកត់ក we we ៏បានត្រឡប់ទៅកាន់ផ្ទះរបស់គាត់វិញនាយឯនារីម្នាក់នេះនាងមានឈ្មោះថាវ៉ាន់ណេសានេះគឺត្រូវជាមិត្តភ័ក្តិរបស់សុននីហើយត្រូវជាមិត្តរួមថ្នាក់របស់រាការផងដែរ បន្ទាប់ពីគាត់បាននិយាយទំនាក់ទំនងជាមួយនឹងសនីរួចហើយគាត់ក៏បាននឹកឃើញទៅដល់ឆ្កែរបស់គាត់ណេះគេក៏ព្យាយាមចេញទៅខាងក្រៅដើម្បីស្វែងរកឆ្កែរបស់គេក៏ប្រទះមួយថ្ងៃនេះគឺគេបានឃើញឆ្កែរបស់គេបញ្ឆោតខ្លួនតែក៏ឆ្នេះនាងក៏ព្យាយាមដើរស្វែងរកនៅប៉ារវេនីស៊ុនស្ចាបានៅក្នុងផ្ទះរបស់នាងបន្ទាប់មកនាងក៏បានប្រទះឃើញកោររបស់ឆ្កែនាងត្រូវបានជ្រុះនៅលើស្មៅបន្ទាប់មកនាងក៏បានឃើញថាមានទឹកអ្វីមួយត្រូវបានស្រក់មកពីលើ ភ្លាមនោះក៏ស្រាប់តែមានជាឈាមជាចរន្តក៏ត្រូវបានធ្លាក់ចុះមកលើខ្លួនរបស់នាងតែម្ដងតាមពិតទៅគឺជាវិញ្ញាណខ្មោចស្រីលាក់មុខម្នាក់ដែលរាការគឺគាត់បានເຄີຍនៅក្នុងឋានៈរបស់គាត់នឹងឯងបន្ទាប់មកវិញ្ញាណខ្មោចស្រីមួយនោះក៏បានអូសយកវ៉ាណេសាទៅបាត់តែម្ដងទៅចំណែកឯម្ដាយរបស់នាងក៏បានជាយមមករកនាងនៅឯសាលាក៏ព្រោះតែនៅផ្ទះនឹង គឺមិនបានឃើញនាងនោះទេនិយាយទៅគឺថាបាត់ខ្លួនដោយអាចកំបាំងជាទីបំផុតដោយដំណឹងមួយនេះក៏ត្រូវបានលេចលិះទៅដល់ពួកគេដែលត្រូវជាមិត្តភក្តិរបស់នាងហើយពួកគេក៏បានបានដានតាមនាងទៅណានោះដែរចំណែកអេរ៉ាកានៅពេលដែលគាត់ចូលមកដល់ក្នុងភ្នាក់ហ្នឹងក៏ត្រូវបានក្រុមរបស់ឌីធ្វើបាបគាត់ក៏ប្រទះតែពួកគេក៏ថាគាត់ជាយាមគូរុករបស់មនុស្សស្រីម្នាក់ដែលត្រូវបានស្លាប់ទៅហ្នឹងគឺដើម្បីតេញចិត្តរបស់សុននី ហើយពួកគេក៏បានប្រាប់ថាឲ្យគាត់ជប់ធ្វើទាំងវងបែបនេះទៀតក៏ប៉ុន្តែសូននេះគឺជាសងសាររបស់ឌិតណៃឲ្យខ្មោចស្រីដែលស្រស់ស្អាតម្នាក់នេះគឺតែងតែព្យាយាមរំខានរាការជាប់ជានិច្ចដែលជាហេតុធ្វើឲ្យរាការក៏បានសួរតាមត្រង់តែម្ដងថាចង់ឲ្យគាត់ជួយអ្វីចង់ឲ្យគាត់សងសឹកឲ្យនាងឬក៏ចង់ឲ្យគាត់ជួយរក្សាសោបរបស់នាងហើយនាងបាននិយាយថានាងមិនដឹងនោះទេក៏ប្រាប់ថានាងមិនបានចង់ចាំអ្វីទាំងអស់សុបីតែឈ្មោះរបស់ខ្លួនឯងនឹងក៏នាងមិនដឹង ពីព្រោះតែចង់និយាយលេងជាមួយនឹងราคาតែបนาะក៏ព្រោះតែមានតែราคาមួយគត់ដែលអាចមើលនាងឃើញនេះราคาក៏បានកាត់ថាប្រហែលជានាងមុនពេលដែលស្លាប់នោះត្រូវបានបះទាំងគេជាមួយនឹងកបានអញ្ចឹងហើយបានជានាងស្លាប់ហើយបែជាបាត់ការចងចាំបែបនេះប៉ុន្តែនាងមិនខ្វល់នោះទេក៏ព្រោះតែនាងក៏តែចង់និយាយលេងជាមួយ នឹងរាការតែប៉ុណ្ណោះខ្ញុំពេលដែលរាការគាត់ដើរបណ្ដើនិយាយជាមួយនឹងនាងបណ្ដាធ្វើឲ្យសុនីក៏បានឃើញគាត់ដើរនិយាយតែមេនះឯងដូចនេះនាងក៏គិតថាអាសេះថ្មីមួយនេះតើវាមានរឿងអ្វីបានជាវាដើរនិយាយតែមេនះឯងបែបនេះបន្ទាប់មកនាងក៏បានទៅសួររាការតែម្ដងទៅធានតົນនឹងរូបដែលគេបានគូនោះហេតុឲ្យបានជាគេបានដឹងអំពីមនុស្សស្រីមេនះដែលត្រូវបានស្លាប់អង្គុយនៅຕົករបស់គាត់ប៉ុន្តែនៅពេលដែលកំពុងតែនិយាយគ្នាក៏ត្រូវបានក្រំរបស់ឌិតមកចាប់ រាការហើយនឹងប្រាប់ទៅកាន់រាការសារជាថ្មីម្ដងទៀតសុនជីរាការព្យាយាមចង់តវ៉ាចំនាប់អារម្មណ៍របស់សុននីទៀតគេនឹងត្រូវធ្ងន់ជាងនេះនេះគឺជាការប្រមានលើកចុងក្រោយចំពោះគាត់តម្លៃអៃរាការគឺគាត់ពិតជាខឹងចិត្តខ្លាំងមែនទែននៅពេលដែលត្រូវបានគេធ្វើបាបបែបនេះក្រោយពេលនោះផងដែរវិញ្ញាណខ្មោចស្រីស្អាតនឹងក៏បានបង្ហាញខ្លួននៅនឹងមុខរបស់គាត់ដែលគាត់កំពុងតែមួយមៅផនដូច្នេះគាត់ក៏បានស្ដីឲ្យនាងតែម្ដង បងសិនជានាងគ្មានការអីនោះទេឈប់មករំខានគាត់ទៀតបន្ទាប់មកគាត់ក៏បានដើរចេញទៅបាត់ទៅចំណែកអៃនីណូដែលជាក្រុមមិត្តភ័ក្ដិរបស់ឌីតនេះគឺគេកំពុងតែលេងហ្គេមវាយខ្មោចនៅក្នុងកុំព្យូទ័ររបស់គាត់ហើយគាត់លេងនឹងបណ្ដាញគឺថាថតស្គ្រីនបណ្ដាញគឺដើម្បីយកទៅផុសនៅក្នុងបណ្ដាញសង្គមដើម្បីរកប្រាជ្ញចេញពីបណ្ដាញសង្គមទាំងអស់នោះប៉ុន្តែនៅពេលដែលគេកំពុងតែលេងក៏សាប់តែហាក់បានដូចជាលឺនរណាម្នាក់ហ្នឹងគឺគូស្នេហ៍របស់គាត់ដូច្នេះគាត់ក៏បានចេ ប៉ុន្តែហាក់ដូចជាមិនបានឃើញអ្នកណះណាស់នោះទេដូចនេះគាត់ក៏បានបិទទ្វារនឹងដើរចូលមកលេងហ្គេមរបស់គាត់បន្តទៅទៀតហើយនៅពេលដែលគេរៀបចំនឹងលេងហ្គេមរបស់គេសាជាថ្មីក៏សាប់តែឃើញថាហ្គេមរបស់គេបែរជាត្រូវបដិវគ្គបែរទៅជាចេញឈ្មោះស្រីលាក់មុខទៅវិញប៉ុន្តែដំបូងឡើយគឺគាត់គិតថាប្រហែលជាត្រីល័រនៅក្នុងហ្គេមរបស់គាត់នឹងឯងតែមើលយូរយូរទៅហាក់ដូចជាដូចនរណាម្នាក់ ពេលដែលឃើញថាខ្មោចនៅក្នុង game មួយនេះគឺវាដូចទៅនឹងមិត្តភ័ក្តិរបស់គាត់ដែលទើបនឹងស្លាប់នៅក្នុងឆាករៀនរបស់គាត់ដូច្នេះគាត់ក៏ប្រញាប់បិទ game នោះប៉ុន្តែគាត់ក៏ត្រូវបានអ្វីម្យ៉ាងទាញគាត់យកទៅបាត់ទៅលុះពេលស្ عاي ឡើងពួកគេក៏ចាប់ផ្តើមនាំគ្នាឆ្ងល់ហេតុអ្វីបានជានេនូមិនមកប្រឡងថែមតែគ្មានដំណឹងបែបនេះការជជែកគ្នារបស់ពួកគេក៏ត្រូវបានលើទៅដល់លោកគ្រូដូច្នេះគាត់ក៏បានទៀញប្រាប់លោកគ្រូក្តារខៀននោះមកគប់ពួកគេតែម្ដងនឹងស дый ឲ្យពួកគេថាមិនក្តប្រឡងនោះទេបែជាក្តតែពីនយាយគ្នា បើសិនជាចង់និយាយគ្នាឆាប់ទៅនយ័យនៅខាងក្រៅទៅទីនេះគឺជាពេលវេលាសម្រាប់ប្រឡងនាយអេរ៉ាកាបន្ទាប់ពីការប្រឡងទៅបានបែងចប់ក៏បានចេញមកខាងក្រៅដើម្បីព្យាយាមស្វែងរកខ្មោចស្រីស្អាតម្នាក់នោះប៉ុន្តែទោះបីជាខបជាយាមយ៉ាងណាក៏រង់ចាំมันឃើញដែរ ក៏ប្រតានិញព្យាយាមកិច្ចខ្លួនពីគាត់ដនសារតែគាត់បានស្ដីឲ្យនាងកាលពីថ្ងៃមុននឹងឯងនៅពេលនោះក៏ស្រាប់តែគាត់បានឃើញថានាងគឺកំពុងតែស្ថិតនៅលើឡានក្រុងមួយដូច្នេះគាត់ក៏ប្រញាប់ឡើងទៅលើឡានក្រុងមួយនោះប៉ុន្តែបែបជាមិនឃើញនាងទៅវិញហើយបន្តមកក៏បានឃើញនាងកំពុងតែអង្គុយនៅខាងក្រោយប៉ុន្តែនៅពេលដែលគាត់ដើរទៅខាងក្រោយស្រាប់តែនាងបែបជាមកបង្ហាញខ្លួននៅឯខាងជួរខាងមុខឯនេះទៅវិញគឺសារតែដឹងថានាងខឹងគាត់ដោយជ្រេះរាការក៏បាននិយាយសុំទោសទៅ តែជា2ធ្វើឲ្យនាងក៏បាត់ခੰងគាត់វិញបន្ទាប់មកពួកគេទាំងពីរនាក់ក៏បានបណ្ដើកគ្នាដើម្បីចែកគ្នាលេងហើយដោយសារតែនាងមិនបានចាំឈ្មោះរបស់ខ្លួនឯងដូច្នោះរាការក៏បានដាក់ឈ្មោះឲ្យនាងដែលមានឈ្មោះថា Windy ដូច្នេះពួកគេទាំងពីរនាក់ក៏បាននាំគ្នាជីកកង់ដើម្បីទៅកាន់ផ្ទះរបស់រាការ ចំណែកឯក្រុមរបស់ពួកគេគឺកំពុងតែព្យាយាមស្វែងរកពីមូលហេតុនៃការបាត់ខ្លួនរបស់ Nino ក៏ប៉ុន្តែគេមិនធ្លាប់ធ្វើបែបនេះនោះទេការពីមុនមកបន្ទាប់មកពួកគេក៏នឹកឃើញថា Nino គឺគាត់តែងតែធ្វើការ record screen នៅវីដេអូនៃការលេង game របស់គាត់ដើម្បីបង្ខោះចូលទៅក្នុងបណ្ដាញសង្គមដើម្បីរកប្រាក់ដូច្នេះពួកគេក៏បានបើក computer របស់គាត់មើលហើយក៏បានឃើញវីដេអូក្នុងក្រៅរបស់គាត់ដែលគាត់បានថតមុនពេលដែលកើតហេតុនៅថ្ងៃយប់នោះពួកគេក៏បានលើកស្រ័យថាខ្មោចលាក់មកបន្ទាប់មកវីដេអូក៏ត្រូវបានបាត់ តែម្ដងទៅដូច្នេះធ្វើឲ្យពួកគេក៏ចាប់ផ្ដើមនាំគ្នាឈងល់ក៏ព្រោះតែមិត្តភក្តិរបស់ពួកគេគឺត្រូវបានបាត់ម្ដងមួយណេះម្ដងមួយណេះវាអាចនឹងពាក់ព័ន្ធជាមួយនឹងខ្មោចលាក់មុខនោះចំណែកឯលោកពូរបស់រាការគឺគាត់កំពុងតែអង្គុយសម្រាយរឿងពីនោះក៏ស្រាប់តែខ្សែដៃរបស់គាត់ក៏ត្រូវបានរឹតដែលជាហេតុធ្វើគាត់បានដឹងថា គឺមានវិញ្ញាណខ្មោចចូលមកទីនេះពីពេលដែលគាត់ឃើញរាការដើរចូលមកដូច្នេះគាត់ក៏បានសួរទៅការរាការតើមានរឿងអ្វីបានជាខ្សែដៃរបស់គាត់មានចលនាបែបនេះតែការពិតទៅគឺថារាការបាននាំ windy មកការផ្ទះរបស់ពួកគេអញ្ចឹងហើយបានជាខ្សែដៃរបស់គាត់មានចលនាបែបនេះហើយពួកគេទាំងពីរអ្នកពូក្មួយនេះគឺសុទ្ធតែមានសមត្ថភាពអាចមើលឃើញខ្មោចដូចគ្នាបន្ទាប់មករាការជាមួយនឹង windy ពួកគេទាំងពីរអ្នកក៏បាននាំគ្នាទៅដើរលេងជាមួយនឹងគ្នាហើយក៏បានធาะទូកជាមួយនឹងគ្នាថែមទៀត ប៉ុន្តែនៅពេលដែលថតរូបទៅឃើញថាมันបានឃើញរូបរបស់ Windie នោះទេក៏ប្រតែនាងជីវវិញ្ញាណនឹងឯងដែលជាហេតុធ្វើឲ្យនាងក៏មានការអន់ចិត្តយ៉ាងខ្លាំងហើយសំបីតែស្រមោលរបស់នាងនៅក្នុងទឹកក៏នាងមិនបានឃើញដែរនៅពេលដែលឃើញថានាងមានការអន់ចិត្តបែបនេះរាការគេក៏បានគូរូបរបស់នាងមួយសិនឡាក់ដើម្បីប្រកល់ឲ្យនាងនៅពេលដែលនាងបានឃើញរូបរិះរបស់ខ្លួនឯងដូច្នេះនាងពិតជាសប្បាយចិត្តយ៉ាងខ្លាំងនាងក៏បានស្ទុះទៅអោបរាការតែម្ដងឆ្នេះជារឿងរាល់ថ្ងៃពួកគេទាំងពីរនាក់គឺត ជាហេតុធូឲ្យពួកគេទាំងពីរអ្នកក៏ចាប់ផ្ដើមមានចិត្តឲ្យគ្នាទៅវិញទៅមក ចំណែកឯវីនឌីនេះវិញនាងក៏មានចិត្តទៅលើราคาដូចគ្នាផងដែរមិនត្រឹមតែប៉ុណ្ណោះវីនឌីគឺជាអ្នកបាននាំราคาរួមលេងយ៉ាងสบายដូច្នេះពួកគេទាំងពីរអ្នកគឺຮູ້នៅជាមួយនឹងគ្នាយ៉ាងមានសេចក្តីសុខជាទីបំផុតចំណែកឯលទ្ធផលនៃការប្រឡងរបស់ពួកគេកាលពីថ្ងៃមុនហ្នឹងក៏ត្រូវបានចេញដូច្នេះលោកគ្រូក៏បានដាស់ចែកលទ្ធផលឲ្យពួកគេហើយលោកគ្រូក៏បានសរសើរដល់អេលីនដែលនាងបានធ្វើបានល្អជាងគេនៅក្នុងចំណោមសិស្សទាំងអស់ ដែលជាហេតុធ្វើឲ្យសុននីនឹងគឺមានសុភមង្គលចិត្តនឹងលទ្ធផលនេះទោះតែសោះពីពេលដែលលោកគ្រូចេញទៅបាត់ពួកគេក៏បាននាំគ្នាទៅររឿងអេលីនប៉ុន្តែនៅពេលដែលឃើញសកម្មភាពទាំងអស់នេះរាការគាត់ក៏បានចូលមកជួយអេលីនដែលជាហេតុធ្វើឲ្យឌីតដែលជាសង្សាររបស់សុននីនឹងគឺមានកំហឹងយ៉ាងខ្លាំងក៏ប្រតែហ៊ានប៉ះពាល់សង្សាររបស់គាត់បន្ទាប់មកពួកគេក៏បានចាប់ឲ្យរាការថើបជើងរបស់ឌីតគឺដើម្បីឲ្យឌីតនឹងលើកលែងឲ្យពួកគេទាំងពីរនាក់ដែលជាហេតុធ្វើឲ្យរាការគូ មិនត្រឹមតែมันអាចជួយមិត្តភក្តិរបស់ខ្លួនឯងបានបែជាត្រូវគេធ្វើបាបមកលើខ្លួនថែមទៀតប៉ុន្តែវីនឌីគឺនាងតែងតែធ្វើការលើកទឹកចិត្តដើម្បីឲ្យគាត់មានភាពក្លាហានក្នុងការតទល់ជាមួយនឹងពួកគេទាំងអស់នោះចំណែកអៃរ៉ូមីគឺគេបានលួចចូលទៅក្នុងសាឡាទាំងយប់ហើយក៏បំណងរបស់គេគឺដើម្បីចូលទៅលួចវិញ្ញាសាណក្នុងការព prolong នៅថ្ងៃក្រោយទៀតចំណែកអៃលុពូដួងដែលគាត់ជាអ្នកយាមសាឡាមួយនេះគឺគាត់តែងតែដ ਾਇ ពីណិតមើក្រៃរូមីននាមអាម្នាក់នឹងគឺមិនទាន់ចាក់ចែងពីសាឡាមួយនេះ ហើយនៅពេលដែលគាត់ឃើញថានៅក្នុងបន្ទប់មួយនេះហាក់ដូចជាមានការសង្ស័យគាត់ក៏បានដើរជុំវិញដើម្បីពិនិត្យមើល ប៉ុន្តែនៅពេលដែលគាត់ពីនិត្យមើលទៅมันបានឃើញឲ្យໄວគាត់ក៏បានដើចាក់ចេញទៅហើយរូមីគេក៏បានខលទៅកាន់សុននីដើម្បីឲ្យមានការត្រៀមខ្លួនក៏ប្រទះពេលបន្តិចទៀតគេនឹងឡាងចូលទៅលួចវិញ្ញាសានោះបន្ទាប់មកគេក៏បានឡាងតាមបន្ទប់មួយនេះដើម្បីចូលទៅកាន់បន្ទប់ដាក់វិញ្ញាសាបាទឲ្យគេក៏បានព្យាយាមដាក់ស្វែងរកវិញ្ញាសាដែលពួកគេត្រូវប្រឡងនៅថ្ងៃបន្ទាប់ទៀតនៅទីបំផតវិញ្ញាសាដែលគេចង់រកនោះក៏ត្រូវបានរកឃើញដូច្នេះគេក៏ប្រញាប់យកវិញ្ញាសានឹងចេញមក នឹងថតវិញ្ញាសាទាំងអស់ដើម្បីផ្ញើទៅកាន់សន្និនេះដើម្បីឲ្យពួកគេទទួលបានដោះស្រាយវិញ្ញាសានោះហើយតាមពិតទៅគឺពួកគេបាននំព្រះច័បអេលីនដែលជាសិស្សពួកឯកប្រចាំថ្នាក់របស់គេនឹងគឺដើម្បីឲ្យមកជួយដោះស្រាយវិញ្ញាសាមួយនេះបើសិនជានាងមិនព្រមធ្វើទៅតាមពួកគេនោះទេដូច្នេះនាងគឺនឹងត្រូវពួកគេធ្វើបាបចំណែកអៃរ៉ូមីសបន្ទាប់ពីបានលួចថតវិញ្ញាសានឹងផ្ញើជូនរួចហើយគេក៏បានប្រញាប់ចាក់ចេញទៅវិញប៉ុន្តែដែលសារតែខ្លាចលោកពូដួងបានឃើញគេដូច្នេះគេក៏បានជិះរថយន្តចូលទៅព្រូននៅក្នុងបន្ទប់ទឹក ឯព្លឹមព្លឹមនោះផងដែរក៏ស្បតែមានរឿងរាយចំឡៃត្របានកតាក្នុងបន្ទប់ទឹកមួយនេះគឺគេបានលឺសំឡេងមនុស្សស្រីកំពុងតែស្រែកយំនៅក្នុងបន្ទប់ទឹកនៅពេលដែលគេបើកមើលទៅក៏បានឃើញថាគឺជាមិទ្ធិភ័ក្ររបស់គេហ្នឹងបានបាត់ខ្លួនកាលពីថ្ងៃមុនហើយនាងគឺពូពេញតែដោយឈាមនៅលើដងខ្លួនរបស់នាងតាមបន្តទៅវាគឺជាវិញ្ញាណរបស់ខ្មោចលាក់មុខដូច្នេះរូមីក៏ប្រញាប់ខលឲ្យមិទ្ធិភ័ក្ររបស់គេជួយប៉ុន្តែមិទ្ធិភ័ក្ររបស់គេគឺរវល់តែដោះស្រាយរមហាមិនបានលើកទូរស័ព្ទ ឯនៅទីបំផុតរូមីគេក៏ត្រូវបានខ្មោចលាក់មុខនោះញយកគាត់ចូលទៅក្នុងបន្ទប់ទឹកនឹងស្លាប់បាត់តែម្ដងទៅទោះព្រឹកស្អែកឡើងពេលវេលានៃការប្រឡងក៏បានចូលមកដល់ដូច្នេះពួកគេក៏បានសួរគ្នាតើពេលនេះរូមីនៅឯណាហើយបានជាមិនឃើញគេមកប្រឡងបែបនេះអ៊ីចឹងប៉ុន្តែគឺពួកគេមិនខ្វល់នោះទេក៏ព្រោះតែពួកគេគិតតែរឿងប្រឡងឲ្យបានរួយរាល់សិនដូច្នេះវិញ្ញាសាដែលត្រូវបានសើពូកែដោះស្រាយឲ្យនោះពួកគេក៏បានយកបកលាក់ដើម្បីទុកធ្វើការចំលងរៀងរៀងខ្លួន ឯពួកគេក៏បានជាយមលះទៅតាមជំនាញរបស់ពួកគេដែលពួកគេអាចធ្វើទៅបានជំនាញឯលោកគ្រូឯនេះវិញគឺគាត់កំពុងតែជាយមស្កេតមើលអ្នកណាដែលมันស្រួលនឹងគឺនឹងហៅជែងមកតែម្ដងជំនាញឯពួកគេគឺកំពុងតែជាយមចំលងបានយ៉ាងល្អជាទីបំផុតជំនាញឯរាកានៅពេលដែលគាត់កំពុងតែប្រឡងក៏ត្រូវបានវិញ្ញាស្ជាប់មុខលាក់មុខនឹងមកអុកលុកគាត់តែម្ដងគឺវាធ្វើឲ្យគាត់มันអាចប្រឡងបានទោះតែសោះវាបានយកខ្មៅដៃរបស់គាត់នឹងយកទៅគូសពេញក្រដាសប្រឡងរបស់គាត់ទាំងអត់ ហើយវាក៏បានបង្ហាញខ្លួនដោយបានកាន់កន្ត្រៃដល់មុតស្រួចមួយហើយវាក៏បានយាចាក់ទៅលើរាការដែលទួយឲ្យរាការគឺគាត់ភ ्ञ ាក់នឹងស្រេចឡើងពេញធ្នាក់ដែលជាហេតុទួយឲ្យមាត់ភៈរបស់គាត់ទាំងអស់នរគ្នាសម្លឹងមើលមកកាន់គាត់ បន្ទាប់ពីការប្រឡងជាប់គាត់ក៏បានយករឿងរ៉ាវទាំងអស់នេះប្រាប់ទៅកាន់ Winny ហើយគាត់ក៏បានបង្រៀនអំពីរូបភាពរបស់ខ្មោចលាក់មុខនោះក៏ព្រោះតែចង់ដឹងថានាងស្គាល់ឬក៏អត់ប៉ុន្តែនាងបានប្រាប់ថានាងមិនដាច់ឃើញមុខឬក៏ស្គាល់នោះទេបន្ទាប់មកនាងក៏បានយករូបរបស់ខ្មោចលាក់មុខនោះទៅជន់ចោលក៏ព្រោះតែនាងខំថាហេតុអ្វីបានជាខ្មោចលាក់មុខនោះធ្វើបែបប្រការបែបនេះចំណែកឯលោកពូរបស់រាការគាត់ក៏បានធ្វើការស្រាវជ្រាវឃើញព័ត៌មានមួយគាត់ក៏បានប្រាប់ទៅកាន់រាការថាមានរិមិម្នាក់ដែលមានឈ្មោះថា ឌិននេះគឺបានស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍បន្ទាប់មករាការក៏បាននឹកឃើញនៅពេលដែលគាត់បានសួរទៅកាន់អេលីនតើតើនឹងសិស្សស្រីដែលបានស្លាប់នៅក្នុងថ្នាក់របស់ពួកគេដូច្នេះអេលីនក៏បានប្រាប់ថាបើចង់ឃើញមុខនាងឲ្យចូលទៅកាន់បណ្ណាល័យទៅក៏ប្រទះនាងជាសិស្សពួកឯកគឺត្រូវបានគេជොផ្សាយនៅក្នុងទស្សនាបណ្ដីមួយដូច្នេះរាការក៏បានជាយាមដើម្បីស្វែងរកក៏ប្រទះចង់ដឹងថាតើនាងមានមុខយ៉ាងម៉េចប៉ុន្តែនៅពេលនោះក៏ស្រាប់តែមានរឿងរ៉ាវជាច្រើន lain បានកើតឡើងភ្លាមៗតែម្ដង ជាព្រះធាងអោក៏ត្រូវបានរប៉តបាយហើយចំណាយឲ្យខ្មោចលាក់មុខនោះក៏បានបញ្ហាញខ្លួនបន្ទាប់មកនាងក៏បានទៀងក៏ត្រៃស្ទុះមកຈັດការទៅលើរាការប៉ុន្តែដោយសារតែខ្សែដៃរបស់គាត់បានជួយគាត់នឹងធ្វើឲ្យនាងត្រូវបានរបោកមាស់របស់នាងដូច្នេះគាត់ក៏បានដឹងថា ខ្មោចលាក់មុខនោះនាងគឺជាវីនឌីដែលគាត់បានស្គាល់បន្ទាប់មកគាត់ក៏បានប្រញាប់ទៅជួបជាមួយនឹងវីនឌីនឹងនិយាយអំពីរឿងរ៉ាវទាំងអស់ហើយអវ័យបានជឿនាងជាជាយមគោះហត់នឹងលាក់បាំងគាត់បែបនេះតាមពិតនាងគឺជាវិញ្ញាណខ្មោចលាក់មុខនឹងឯងតើនាងព្យាយាមមកគាត់ចង់បានអអ្វីចំណែកឯវីនឌីនាងក៏ព្យាយាមរងទឹកមើលថាតើនាងស្លាប់ដោយសារតែមូលហេតុអ្វីនេះនាងក៏នៅឃើញថាតាមពិតនាងគឺជាកូនស្រីរបស់លោកដួងដែលជាអ្នកយាមសាឡាមួយនេះហើយឈ្មោះពិតរបស់នាងគឺឌីននីហើយនៅថ្ងៃមួយក៏ នាងមានការពិបាកចិត្តយ៉ាងខ្លាំងដែលជាហេតុធ្វើឲ្យឪពុករបស់នាងមានការប្រួយបារម្ភចំពោះនាងហើយនៅពេលដែលនាងទៅរៀនគឺតែងតែត្រូវបានក្រុមរបស់សុនីនាងធ្វើបាបនាងមិនត្រឹមតែប៉ុណ្ណោះគេថែមទាំងបានប្រៅអំពើហឹង្សាមកលើរូបនាងថែមទៀតតែនៅពេលនោះលោកពូដួងក៏ក៏បានមកដល់ដែលជាហេតុធ្វើឲ្យពួកគេក៏បានដោះលែងនាងវិញ ដូច្នេះគាត់ក៏បានដឹងថាមូលហេតុដែលកូនគាត់ពិបាកចិត្តហ្នឹងគឺដោយសារតែរឿងអ្វីគឺពួកគេទាំងឯងដែលជាអ្នកធ្វើបាបកូនស្រីរបស់គាត់ឯងឯ IDN នេះដែលសារតែរឿងមួយនេះធ្វើឲ្យនាងព្យាយាមកិច្ចមុខពីឪពុករបស់នាងចំណែកឯលោកដួងក៏ព្យាយាមតាមស្វែងរកកូនស្រីរបស់គាត់ប៉ុន្តែនៅពេលនោះក៏ស្រាប់តែកូនស្រីរបស់គាត់ហ្នឹងគឺបានរត់ឆ្លងខ្នងក៏ត្រូវបានរត់ក្រង់បោកតែម្ដងទៅ ហើយនាងក៏ចាប់ផ្តើមនឹកឃើញនៅអតីតកាលរបស់នាងដែលបានកាត់ឡើងនេះគឺពិតជាមិនបានដឹងខ្លួនពិតមែនប៉ុន្តែរាការគឺគាត់មិនបានជឿថានេះមិនបានចង់ចាំអ្វីនោះទេ បន្តមករាការក៏បានមករ៉ូឌីនីដើម្បីធ្វើការសងសឹកក៏ប្រតែពួកគេនឹងឯងដែលជាអ្នកធ្វើឲ្យនីត្រូវបានស្លាប់ប៉ុន្តែយ៉ាងណាគាត់ក៏នៅតែខំនឹងនិយាយរ៉ូឌីនីក៏ប្រតែគាត់គិតថាឌីនីបានព្យាយាមកុហកនឹងលាក់ប្រវត្តិរបស់នាងប៉ុន្តែលោកពូរបស់គាត់ក៏បាននិយាយថាឌីនីប្រហែលជានឹងអាចចងចាំអ្វីបានប៉ាត់ប្រកាសមែនបើតាមសពភៅគម្ពីរបស់គេគឺបានបញ្ជាក់ថាគឺដោយសារតែវិញ្ញាណខ្មៅមួយនឹងឯងគឺចូលសន្ធិទ្ធនៅក្នុងវិញ្ញាណរបស់នាងអញ្ចឹងឲ្យបានជានាងមិនអាចចងចាំអ្វីបាននោះ มันແມ່ນនាងភៀយយាមក៏ហាក់រកានោះទេហើយមូលហេតុដែលវិញ្ញាណខ្មៅមួយនេះចូលមកគ្រត់អណ្ដាប់នៅលើនាងគឺដោយសារតែនាងមានគុណសម្បត្តឬក៏ជាការសងសឹកឆ្នាំស័យរឿងក៏បានឲ្យយើងបានឃើញថាមូលហេតុដែលនេះនាងមានគុណសម្បត្តិនិងចង់សងសឹកជាមួយនឹងមិត្តភក្តិរបស់នាងគឺដោយសារតែពួកគេតែងតែនាំគ្នាមកធ្វើបាបនាងជាមួយនឹងអេលីដោយសារតែពួកគេទាំងពីរអ្នកគឺសិតតែជាសិស្សពូកែទាំងពីរហើយបានជាពួកគេច្រណែននិងមិនចង់ឲ្យនាងបានដំចំណាប់ឋានៈល្អរបស់ពួកគេនោះទេ ដ o ជ្នះពួកគេក៏បាននាំគ្នាយ៉ាងច្រើនដើម្បីមកធ្វើបាបនាងក៏ប្រតែពួកគេអាងថាពួកគេនឹងគឺជាកូនអ្នកមានប៉ុន្តែគឺឌីនីនាងមិនព្រមឲ្យពួកគេធ្វើបាបស៊ូស៊ូនោះទេក៏បានជាយាមតតដៃជាមួយនឹងពួកគេដែលជាហេតុធ្វើឲ្យពួកគេនឹងក៏បានយកភ្លើងយកមកដុតនឹងរូលមុខរបស់នាងតែម្ដងពួកគេក៏បាននាំគ្នាយកម៉ាស់យកមកឲ្យនាងពាក់ដើម្បីធ្វើការបិទបាំងស្នាមរលួយមុខរបស់នាងអញ្ចឹងហើយបានជាពេលដែលនាងស្លាប់ទៅនាងក្លាយទៅជាខ្មោចលាក់មុខបែបនេះចំណែកឯសនីជាមួយនឹងឌីតគឺ គឺទាំងពីរអ្នកកំពុងតែមកលេងក្លឹបកម្សាន្តមួយកន្លែងដំណ័យអេឌីតនៅពេលដែលគាត់កំពុងតែចូលបន្ទប់ទៅក៏ស្រាប់តែមានមនុស្សម្ដងភរិយាបានកានមកលេងយ៉ាងធំគឺកំពុងតែដើរសំដៅចូលមករកឌីតគឺដើម្បីសម្រាប់ឌីតនឹងឯងប៉ុន្តែដោយសារតែអេឌីតគាត់បានដឹងខ្លួនមុនដែលជាហេតុធ្វើឲ្យមានការបទសុរាយគ្នាតែម្ដងបន្ទាប់មកឌីតគាត់ក៏ព្យាយាមរត់គេចចេញពីក្លឹបកម្សាន្តមួយនោះហើយគាត់ក៏បានខលទៅកាន់សោនីប្រាប់ពីរឿងរ៉ាវដែលបានកាត់ឡើងចំពោះគាត់ ហើយគាត់ថែមទាំងបានដឹងថាអ្នកណាគេគឺជាអ្នកដែលមានបំណងធ្វើបែបនេះចំពោះគាត់ថែមទៀតអញ្ចឹងហើយបានជាគាត់ហៅសុននេះឲ្យទៅជាមួយនឹងគាត់លោកពូរបស់រ៉ាកាគាត់ក៏បាននិយាយបន្តទៅទៀតតាកតឹងជាមួយនឹងវិញ្ញាណរបស់ដេនីបានត្រឡប់មកវិញគឺឪពុករបស់នាងនឹងឯងដែលជាអ្នកហៅវិញ្ញាណរបស់នាងត្រឡប់មកវិញក៏ប្រតัยគាត់គាត់តែចង់និយាយនឹងជាមួយនឹងនាងតែប៉ុណ្ណោះ ប៉ុន្តែវិញ្ញាណរបស់នាងបែបប្រាស់คล้ายទៅជាវិញ្ញាណដោយកាច់សាហាវបែបនេះទៅវិញហើយបន្ទាប់ពីរាការគាត់បានដឹងអំពីเรื่องរ៉ាវទាំងអស់នេះហើយគាត់ក៏ប្រញាប់ chainId ដំណើរទៅរកលោកដួងប៉ុន្តែនៅពេលនោះក៏ចាប់តែសៀវភៅរបស់គាត់ដែលគឺថាបានបានសរសតាំងពីក្មេងមកម្លេះត្រូវបានធ្លាក់ chainId មកដូច្នេះគាត់ក៏បានលើយកសៀវភៅមួយនោះទៅជាមួយនឹងគាត់តែម្ដងទៅអ្នកឯណអ្នកគ្រូនយាយកែណេះវិញគឺគាត់កំពុងតែអង្គុយសោះសោះក៏ស្រាប់តែបានឮសំឡេងចំណៃបានកាត់ឡើងដូច្នេះគាត់ក៏ព្យាយាមទៅពីនិតមើល គាត់ក៏ត្រូវបានវិញ្ញាណរបស់ដេននីងមកសម្ lap គាត់ដើម្បីប្លន់យកគំចិត្តរបស់គាត់ដើម្បីផ្ញាសាទៅកាន់មិត្តភ័ក្តិរបស់នាងនៅក្នុងឋានៈទាំងអស់ដូច្នេះគាត់ក៏ត្រូវបានស្លាប់ចំណែកឯពួកគេទាំងពីរអ្នកក៏បាននាំគ្នាមកកាន់កន្លែងរបស់លោកឌួងក៏ព្រោះតែគេបានដឹងថាលោកឌួង ដូចជាមនុស្សម្នាក់ដែលព្យាយាមចូលទៅចន្លាប់ឌីតនៅឯក្នុងបន្ទប់ទឹកអញ្ចឹងហើយបានជាគេមករកគាត់ដល់គន្លែងបែបនេះប៉ុន្តែនៅពេលដែលចូលមកដល់គន្លែងរបស់លោកឌួងគឺឃើញថាមានឬរ៉ាចំណ lãi ក៏ចាប់ផ្ដើមកាត់ឡើងជាបន្តបន្ទាប់នៅពេលដែលឃើញបែបនេះຖືឲ្យសន្នីនាងមានការភ័យខ្លាចដូច្នេះនាងក៏បានប្រាប់ឲឌីតនឹងឆាប់ចាកចេញត្រឡប់ទៅវិញក៏ប្រតែមើលទៅទីនេះថាដូចជាវាមិនស្រួលសោះទេប៉ុន្តែឌីតគឺគេរឹងចចេះដែលជាហេតុធ្វើឲ្យលោកឌួងក៏បានបញ្ឆោតខ្លួន ហើយក៏បានយកម្ល៉ែតយ៉ាងធំគឺដើម្បីយកទៅវាយក្បាលរបស់ដិតដូច្នេះដិតក៏ត្រូវបានគាត់សម្លាប់តែម្ដងទៅបន្ទាប់មកគាត់ក៏បានដើរមករកសុននីវិញម្ដងចំណែកអੈសុននីនៅពេលដែលឃើញថាតាមពិតទៅលោកពូដួងគាត់គឺត្រូវបានវិញ្ញាណខ្មោចរបស់ដេនីចូលសន្ធັດដូច្នេះនាងក៏បានព្យាយាមសុំអង្វរឲ្យដេនីនឹងលើកលែងទោសឲ្យនាង ប៉ុន្តែដេនីគឺមិនបានស្ដាប់នោះទេក៏បានដាក់កបាម៉ាម៉េឡេតនឹងអាយះកបាស្លាប់បាត់អស់ម្នាក់ទៀតទៅចំណែកអេរ៉ាកាគេក៏បានមកដល់ទីនេះប៉ុន្តែមើលទៅវាហួសពេលបាត់ទៅហើយចំណែកអៃលូពូរបស់រ៉ាកាគឺគាត់កំពុងតែស្រាវជ្រាវរកបានល័យដើម្បីយកទៅកម្ចាត់វិញ្ញាណខ្មោចរបស់ដេនីដែលជាវិញ្ញាណខ្មៅដល់កាយសាហាវនោះចំណែកអេរ៉ាកានៅពេលដែលគាត់ចូលមកដល់ខាងក្នុងក៏បានឃើញថាពួកគេទាំងពីរនេះតែបានចូលមកមុននឹងគឺត្រូវបានស្លាប់នៅទីនេះ ចំណែកឯមិត្តភ័ក្តិទាំងប្រមាណដែលបានបាត់ខ្លួនការពីរលើកមុននោះក៏នៅទីនេះដូចគ្នាផងដែរហើយនៅពេលដែលគាត់បើកទូមួយនឹង chainId ទៅក៏បានឃើញសាកសពរបស់ដេនីគឺត្រូវបាននៅពុករបស់នាងគឺយកមកដាក់នៅទីនេះមិនត្រឹមតែប៉ុណ្ណោះថែមទាំងបានធ្វើវិជាអាគមដើម្បី h ាវប្រលឹងរបស់នាងតឡប់មកវិញថែមទៀតហើយលោកពូដួងក៏បានឲ្យនាងកាន់រូតថោតមួយសន្លឹកដើម្បីធ្វើការសងសឹកជាមួយនឹងមនុស្សដែលនៅក្នុងរូតថោតនេះទាំងអស់គឺជាមិត្តរួមធ្នាក់របស់នាង จំបៃអៃលុពុរបស់ការ៉ាគាត់ក៏បានយកកំបិតរបស់គាត់ចេញមកពីក្នុងទូដែលគាត់ខានប្រើជាយូរណាស់មកហើយហើយគាត់ក៏បានធ្វើការសោតអាគមចំបៃអៃសិស្សនៅក្នុងថ្នាក់ទី1កទាំងអស់ក៏បានមកជុំគ្នានៅកន្លែងបាល់បោះគឺដោយសារតែអ្នកគ្រូនាយកាគឺជាអ្នកឆាតប្រាប់ពួកគេមកជុំគ្នានៅកន្លែងបាល់បោះចំបៃអៃរាកាគាត់ក៏បានមកដល់ទីនេះដែរហើយគាត់ក៏បានប្រាប់ឲ្យពួកគេឆាប់នាំគ្នាចាកចេញពីទីនេះបើមិនចង់ស្លាប់ទាំងអស់គ្នានោះទេ ដូច្នេះស াত យ៉ាងអក៏ចាប់ផ្ដើមនាំគ្នាប្រអោយជួឈរដើម្បីរត់ចេះពីទីនេះតែគ្មាននារីម្នាក់អាយរត់ចេះបាននោះទេគឺមានតែនារ៉ាប៉ុណ្ណោះប៉ុន្តែទោះបីជានារ៉ានាងព្យាយាមរត់ចេះក៏ដោយក៏នាងបានមកជួបជាមួយនឹងលោកពូដួងដែរដូច្នេះលោកពូដួងក៏បានដកគន្លត្រៃមកដែលក្នុងរុក្ខនីភាពជាទីនេះចាក់សម្រាប់នារ៉ាក្នុងពេលនឹងតែម្ដងទៅតែឯអីពួកគេដែលនៅក្នុងទីនេះវិញគឺទវាត្រូវបានបាត់ទាំងអស់ដូច្នេះគឺគ្មាននារីម្នាក់អាចចេះបានឡើយបន្ទាប់មកក៏ស្រាប់តែមានបាល់ រមៀសចូលមកក្នុងចំណោមពួកគេបន្ទាប់មកក៏ស្រាប់តែមានទឹកអ្វីមួយក៏ត្រូវបានចាក់មកលើពួកគេហើយតាមពិតទៅគឺវាមិនមែនជាទឹកធម្មតានោះទេវាគឺជាព្រេងសੰងគឺលពូដួងគឺគាត់បានចាក់មកលើពួកគេដើម្បីដុតសម្រាប់ពួកគេទាំងអស់គ្នាចោលតែម្ដងបន្ទាប់មកឌីនីនេះក៏បានបញ្ជាខ្លួនហើយក៏បានយកដៃកេះកេះ តែបីដុតសម្រាប់ពួកគេប៉ុន្តែនៅពេលនោះក៏ស្រាប់តែនារ៉ាបានចាប់តែកេះជាប់នឹងធ្វើការពន្លត់ភ្លើងវិញព្រាមៗបន្ទាប់មកនាងក៏បានស្ទុះយកកន្ត្រៃមកចាក់សម្រាប់រាកាប៉ុន្តែក៏ត្រូវបានខ្សែដៃរបស់គាត់ជួយធ្វើឲ្យវិញ្ញាណរបស់នាង បែកចេញពីខ្លួនប្រានរបស់លោកដួងវិញបន្តមកនាងក៏បានស្ទុះមកសំឡាប់រាការសាជាថ្មីម្ដងទៀតប៉ុន្តែនៅពេលនោះក៏ស្បតែរាការបានលើកសៀវភៅមួយដើម្បីឲ្យនាងបានឃើញព្រមភ្លៀមនោះក៏ស្ដាប់តែនាងនៅស្ងៀមត្រង់តែម្ដងក៏ព្រោះតែនៅក្នុងសៀវភៅនោះគឺមានរូបរបស់នាងកាលពីដែលនៅតូចតាមពិតទៅពួកគេតាំងពីអ្នកគឺបានស្គាល់គ្នាតាំងពីពេលនៅតូចមកម្លេះគឺរាការបានគូររូបនៅលើសៀវភៅរបស់នាងឲ្យនាងប៉ុន្តែដោយសារតែរូបនោះមិនទាន់ហើយគឺនាងមិន ពេលដែលគេគូហើយចាំប្រកល់ឲ្យនាងក៏បានប៉ុន្តែបន្ទាប់មកពួកគេក៏បានបែកគ្នារហូតមកដល់សប្តាហ៍នេះបន្ទាប់ពីនាងបានឃើញសៀវភៅមួយនេះនាងក៏ចាប់ផ្ដើមប្រែរឹករៀនរបស់នាងទៅជា slot boat វិញដូច្នេះរាការក៏បានដោះម៉ាស់ឲ្យនាងហើយប្រាប់នាងថាឲ្យលើកលែងឲ្យមិត្តភក្តិរបស់នាងទៅក៏ប្រតែពួកគេมันបានដឹងខ្ចល់របល់យកไอ้นោះទេបន្ទាប់មកពួកគេក៏បាននងគ្នាធ្វើការសុំទោសកាន់ដេននីបន្ទាប់មកដេននីនាងក៏បានធ្វើការលើកលែងទោសឲ្យពួកគេហើយក៏បានដោះលែងឲ្យពួកគេចាកចេញពីទីនេះ ចម្ណៃអេរ៉ាកាគាត់ក៏បានទៅអបដេនីឆ្លៀតពេលនោះគាត់ក៏បានយកខ្សែដៃរបស់គាត់ពាក់ទៅលើដេននីគឺដើម្បី come អោយវិញ្ញាណកាយសាហាវនោះចូលទៅក្នុងខ្លួននាងសាជាថ្មីម្ដងទៀតដូច្នេះវិញ្ញាណកាយសាហាវនោះក៏បានចាក់ចេញពីក្នុងខ្លួនរបស់នាងហើយក៏បានស្ទុះមកចាក់រ៉ាកាមួយកន្ត្រៃពីក្រោយខ្នងតែម្ដងចម្ណៃអេរ៉ាកាគាត់ក៏ព្យាយាមទប់ទល់ជាមួយនឹងវិញ្ញាណដ៏កាយសាហាវនោះស្របពេលនោះផងដែរលោកពូរបស់ការ៉ាកាក៏បានមកដល់ហើយគាត់ក៏បានបោះកំបបិតដើម្បីចោះទៅដោយអកុំទៅអោយរ៉ាកា ឯរកាក៏បានយកកំបុតនោះដើម្បីទៅจัดការទៅលើវិញ្ញាណកាយសាហាវទាំងម្ដងទៅដែលជាហេតុធ្វើឲ្យវិញ្ញាណនោះក៏ត្រូវបានរលីស sap សូនដូច្នេះនាងក៏លែងខ្លាចទៅជាវិញ្ញាណដែលកាយសាហាវទៀតដែរក៏ព្រោះតែចិត្តនៃការសងសឹករបស់នាងគឺត្រូវបានរលីសទៅតាមវិញ្ញាណខ្មៅនោះ ប៉ុន្តែតាមពិតទៅវាលមមទាំងរលាយទៅហើយក៏ព្រោះតែអ្នកដែលនាងចង់សងសឹកគឺត្រូវបានស្លាប់បាត់អស់ទៅហើយនៃឯវិញ្ញាណរបស់នាងក៏ត្រូវបានចាក់ចែងពីទីនេះបែមកលោកពូរបស់ការ៉ែអ្នកវិញក៏បានប្រាប់ដល់កាន់លោកពូដួងថាជប់អោយハវិញ្ញាណរបស់នាងតឡប់មកវិញទៀតបើមិនដូច្នោះទេរត់ جوان ជើងគ្នាព្រៀតទៀតឥឡូវហើយ ចំណែកឯសាសសពរបស់ដេនីក៏ត្រូវបានយកមកបញ្ចុះឲ្យបានត្រឹមត្រូវហើយការ៉ាក៏បានយកឫទធទាំងពីរសัญลักษณ์ដែលគាត់គូឲ្យនាងកាពីខ្មែងនឹងឫកឥលូវហ្នឹងក៏បានយកមកដាក់នៅមុខភ្នៅរបស់នាងផងដែរដូច្នេះសាច់រឿងរបស់យើងទាំងមូលក៏ត្រូវបានចប់ត្រឹមតែប៉ុណ្្នឹងឯង